តាមទម្លាប់ក្នុងការរក្សាសពរបស់មនុស្សអេស៊ីបូរ៉ែនមុនពេលបញ្ចុះសពប្រភេទជាសាកសពមួយមីគេតែងតែដាក់ឬឈើឬរុក្ខជាតិទៅក្រុមនិងប្រភេទថ្មក្រហមស៊ីនេបាស្រោបទៅលើសាកសពរបស់ទាំងអស់នេះសុទ្ធតែជារុក្ខជាតិដែលមានក្លិនក្រអូបប្រហើរនិងក្រអូបបែបផ្អែមក្រៅពីវាអាចជួយរក្សាសាកសពបានយូរហើយនោះវាក៏ត្រូវបានគេប្រើជារបស់សម្រាប់អន្ទងហៅអាទិទេពក្បាលឆ្កែចចតាមរយៈក្លិនក្រអូប ឲ្យមកយកប្រឡងរបស់សំនោះទៅកាន់ទីវានៃការកាត់ក្តីរបស់ប្រឡងផងដែរជម្រាបសួរអ្នកទាំងអស់គ្នាជួបគ្នាជាថ្មីជាមួយនឹងអាទិទេពនៃការស្លាប់ឬក៏អាទិទេពនាំប្រឡងអានាបុសមានឈ្មោះហៅជាច្រើនបែបដោយមុនពេលមានឈ្មោះថាជាអានាបុសដូដែលយើងស្គាល់សពថ្ងៃនេះគេត្រូវបានមនុស្សក្នុងសតវត្សរ៍ទី7មុនគ្រិស្តសករាជ ដែលជាពេលមុនមានការបដិដរបស់មនុស្សក្រេតបូរ៉ានចូលទៅដល់អេស៊ីមហើយគេថាជាអានពូឬក៏អ៊ីនពូដែលអាចបោកមកថាជាស្ដេចនៃសាក់សមអាទិទេពនេះមានខ្លួនជាមនុស្សនិងក៏បានជាសត្វឆ្កែចចកពួយខានែនពណ៌ខ្មៅឬក៏ពេលខ្លះអានាបុសក៏បង្ហាញខ្លួនជាសត្វឆ្កែខ្មៅទាំងស្រុងក៏មានការបង្ហាញខ្លួនរបស់គេស្របតាមជំនឿមួយរបស់អេស៊ីមដែលជំនឿនោះគេជឿថាសត្វឆ្កែចចកខានែនជាសត្វដែលមានទំនាក់ទំនងទៅនឹងការស្លាប់ ព្រោះតែពួកគេជាសត្វដែលតែងតែចូលទៅកាន់ទីបញ្ចុះសពដើម្បីស៊ីសាកសពពេលដែលសាកសពរៀបចំមិនបានល្អដូចនេះបើសិនជាពួកគេជាប្រវិញគេក៏ត្រូវតែជាព្រះដែលមានកម្លាំងថាមពលគ្រប់គ្រាន់ក្នុងការមើលថែការពារប្រឡងនោះបានហើយគេក៏ជឿថាមនុស្សត្រូវតែរៀបចំសាកសពឲ្យបានល្អបំផុតតាមតែអាចធ្វើទៅបានព្រោះតែការណែបើគេមិនអាចរៀបចំសាកសពឲ្យបានល្អនោះទេផ្ទុយពីការមកយកប្រឡងទៅអានាបុសនិងកំទេចសាកសពនោះចោល ចំណែកពណ៌ខ្មៅវិញក៏មានអត្ថន័យធំធេងផងដែរពណ៌ខ្មៅតំណាងឲ្យការរលួយនៃរាងកាយនិងដីដែលមានទៅតាមមាត់ទន្លេនីលទន្លេនីលជាប្រភពទឹកដ៏សំខាន់ក្នុងការទ្រទ្រង់ជីវិតរបស់មនុស្សអេស៊ីមទៅទន្លេនីលត្រូវបានគេហៅថាជាទឹកនៃជីវិតស្របទៅតាមទូរនីតិរបស់អានាបុសតាមរយៈទេវកថាអានាបុសត្រូវជាគោរបស់អាទិទេពរ៉េនិងអាទិទេពហាទើប៉ុន្តែដោយសារតែការប្រែប្រួលទូរនីតិរបស់អានាបុសឲ្យដូចទៅនឹងអូសេរ៉ ទៅប្រហែលជាក្នុងឆ្នាំ2000មុនគ្រិស្តសករាជមានអ្នកសិក្សាមួយចំនួនគិតថាប្រហែលជាអានាបុសត្រូវជាកូនលិលារបស់អូសេរ៉ានិងណេហ្វីវិញដែលទេវកថានេះក៏ជាទេវកថាដ៏ល្បីល្បាញរបស់អេស៊ីផងដែរព្រោះតែការច្រណែននឹងបងប្រុសខ្លួនអូសេរ៉ាព្រោះតែគេមានឋានៈជាព្រះនៃមេឃាគ្រប់គ្រងទៅលើអាណាចក្រអេស៊ីទាំងមូលនោះសេក៏បានធ្វើឃាតអូសេរ៉ានិងបានក្រវ៉ាយបំណែករាងកាយរបស់គេជាច្រើនបំណែកទៅពីពេញផែនដី រួចគេក៏បានឡើងធ្វើជាអាទិទេពនៃមេឃាជំនួសអូសេរ៉ាក្រោមការគ្រប់គ្រងរបស់សែនគេជាអ្នកដឹកនាំដ៏កាចសាហាវម្នាក់ទៅពេលដែលនេហ្វីបានកាត់អានាបុសចេញមកនាងខ្លាចថាស្វាមីខ្លួនគឺសេតនឹងដឹងការពិតនោះនាងក៏បានយកអានាបុសទៅបោះបង់ចោលនៅជិតនឹងវាភក់ក្បែរទន្លេនីលពេលនោះអានាបុសក៏ត្រូវបានក្រុមឆ្កែចចកមួយក្រុមយកគេទៅចិញ្ចឹមដែលក្រោយមកអេស៊ីមហេសីរបស់អូសេរ៉ាក៏បានដឹងរឿងរ៉ាវនេះនាងក៏បានមកជួបអានាបុ
ការមើលថែរបស់ IC Anubis ក៏បានក្លាយទៅជាអ្នកការពារផ្ទាល់របស់នាងទេវកថានេះក៏បានបន្តដែរថា Anubis បានបង្ហាញទូនីតិជាអ្នករៀបចំសាកសពឲ្យទៅដល់ Osiris ផងដែរការដែល Osiris ត្រូវបានគេសម្លាប់ IC ក៏មានបំណងក្នុងការប្រោះព្រំជីវិតគេឡើងមកវិញនាងបានព្យាយាមធ្វើដំណើរទៅគ្រប់ទិសទីដើម្បីស្វែងរកបំណែករាងកាយរបស់ Osiris មកផ្គុំចូលគ្នាវិញបន្ទាប់ពីបានបំណែករាងកាយគ្រប់អស់ហើយអតិទេពរាក៏បានបញ្ជាឲ្យ Anubis ចូលខ្លួនជាអ្នករៀបចំសាកសពឲ្យទៅដល់ឪពុកគេនិងមានការជួយផងដែរពីសំណាក់អតិទេព Thoth និង Horus Anubis បានធ្វើការរុំសាកសពនិងបញ្ចប់ដោយពិធីបោកមកសពដែលនេះក៏អាចជាការរៀបចំសាកសពម៉ូមីដំបូងគេបង្អស់ផងដែរការធ្វើបែបនេះព្រោះតែពួកគេចង់ឲ្យ Osiris មានជីវិតឡើងមកវិញបន្ទាប់ពីស្លាប់ទៅហើយបន្ទាប់ពីមានការរៀបចំបែបនេះOsiris ក៏បានផ្លាស់ប្ដូរតួនាទីពីអតិទេពមេឃាមកជាអតិទេពនៃការស្លាប់មិនយូរប៉ុន្មានសេតក៏បានដឹងពីកម្រងរបស់ IC គេមានបំណងចូលទៅលួចសាកសពម៉ាមីរបស់ Osiris ដោយបានប្រែខ្លួនទៅជារូបរាងរបស់ Anubis តែក៏ត្រូវបាន Anubis ដឹងខ្លួនទាន់គេចេញមកជួបនឹងសេតនិងបានយកសេតទៅឃុំទុកតែសេតក៏បានប្រែខ្លួនទៅជាសត្វក្របីរួចរត់ចេញទៅដោយមិនបានយករាងកាយម៉ាមីរបស់ Osiris ចេញទៅវិញឡើយលោកទី២សេតក៏បានប្រែខ្លួនទៅជាសត្វឆ្មាធំមួយដែលមានដុសស្លាមតែក៏ត្រូវបាន Anubis ចាប់បានម្ដងទៀត Anubis បានចាប់ខ្លួនសេតជាប់រួចក៏បានយកដៃក្តៅមកកាត់ផ្តាច់ស្លាប់ទាំងនោះចោលដ
ដែលជាអតីតជំនះដល់ទៅទៀតដែរអាណាបឹសមានកំណើតតាំងតែពីសតវត្សដំបូងឬក៏ដឹហ្វដដាយណេស៊ីអំឡុងឆ្នាំ3600ទៅ2800កាលសិបមុនគ្រិស្តសករាជដែលយើងបានឃើញរូបរាងគេដំបូងបង្អស់នៅក្នុងគំនូរលើភ្នំនៃព្រះចៅផារ៉ាអុងការគោរពបូជាក្នុងរយៈពេលដ៏យូរនាំឲ្យមានការផ្លាប់ដូរជាច្រើនដងនៅទូនីតិរបស់គេដូចជានៅក្នុងសម័យកាលចាស់ឬក៏ The Old Kingdom អំឡុងឆ្នាំ2600ទៅ2200មុនគ្រិស្តសករាជគេមានទូនីតិជាអតីតទេពយមភ្នោសម័យកាលកណ្ដាលឬក៏ The Middle Kingdom អំឡុងឆ្នាំ2055ដល់1650មុនគ្រិស្តសករាជអណាបឹសជាអតីតទេពរៀបចំសាក់សពនិងរហូតមកដល់សម័យកាលថ្មីឬក៏ The New Kingdom គេបានជាបានចោទយកទូនីតិរបស់អតីតទេពអូសេរឹសក្នុងនាមជាអតីតទេពនៃការស្លាប់ទៅវិញសរុបរួមមកយើងអាចយល់បានថាអណាបឹសជាអតីតទេពដែលដើរតួនាទីយ៉ាងសំខាន់ក្នុងដំណើរចុងក្រោយរបស់មនុស្សបន្ទាប់ពីពួកគេស្លាប់ទៅគេនឹងជាអ្នកមើលភ្នោរៀបចំសាកសពរួចក៏នឹងនាំប្រឡងមនុស្សទៅកាន់ទីកាត់ក្តីនិងរត់តែពិសេសជាងនោះគឺនៅក្នុងការកត់ត្រារបស់សៀវភៅ Book of the Dead តួនាទីសំខាន់មួយទៀតរបស់គេគឺការឈរក្បែរជញ្ជីងនៃភាពយុត្តិធម៌នៅជិតនឹងអតីតទេពអូសេរឹសនិងអតីតទេពថតឬក៏អតីតទេពជាច្រើនអ្នកទៀតក្នុងសារនៃការពិតដែលនៅក្នុងឋានឌូអេតឬក៏ Underworld បន្ទាប់ពីនាំប្រដាលឹងមនុស្សមកដល់ឌូអេតដោយសវត្ថភាពហើយអណាបឹសនឹងធ្វើការខ្វែងយកបដងរបស់ប្រដាលឹងមនុស្សស្លាប់មកដាក់មកខាងនៃជញ្ជីងនៃភាពយុត្តិធម៌ដែលមកខាងទៀតមានស្លាប់របស់ម៉ាអេតអតីតទេពនៃការពិតដែលក្នុងពេលនេះនាងស្ថិតក្នុងរូបរាងជាស្លាប់សត្វអូទ្រីបើសិនជាបដងនោះមានទម្ងន់ធ្ងន់ជាងស្លាប់របស់ម៉ាអេតអាចបញ្ជាក់បានថាមនុស្សម្នាក់នោះបានធ្វើបាបច្រើនកាលដែលគេនៅរស់បដងនោះនឹងត្រូវបានអណាបឹសចាប់បោះឲ្យទៅដល់អាមីតលេភ្លៀមព្រ្លៀមប្រឡងគេក៏ត្រូវបានកំទេចឬបើសិនជាបដងរបស់ប្រឡងនោះស្រាលជាងស្លាប់របស់ម៉ាអេតគេនឹងនាំប្រឡងទៅកាន់ឋាន Afterlife ឬក៏ត្រឡប់ទៅចាប់ជាតិជាថ្មីម្ដងទៀតមានរូបភាពដ៏ពេញនិយមមួយរបស់ Anubis ដែលបានបង្ហាញថាគេកំពុងតែលុតជង្គង់នៅជាប់នឹងជញ្ជីងនៃភាពយុត្តិធម៌ដោយកំពុងតែថ្លឹងបដងរបស់ប្រឡងនិងស្លាប់របស់ម៉ាអេតរីឯកូនស្រីខ្លួនគឺអតីតទេពកាបាសេតក្នុងរូបរាងជាមនុស្សក្បាលឆ្កែដូចជាឪពុកកំពុងតែលួងលោមប្រឡងទៅមកថ្មីតាមពិតទៅរូបគំនូរក្នុងសារនៃការពិនត្រូវបានគេបង្ហាញខុសៗគ្នាវត្តមាននៃអតីតទេពដែលបម្រើការងារក្នុងពេលនោះក៏ខុសៗគ្នាខ្លះៗដែរតែអ្នកដែលយើងបានឃើញជាញឹកញាប់ជាងគេគឺអណឺបឹសអាមីតអូសេរឺសនិងណេហ្វីនិងម៉ាអែនដូច្នេះបើសិនជាអ្នកទាំងអស់គ្នាពេញចិត្តនៅវីដេអូនេះសូមកុំភ្លេចចុច Like Share និងជាពិសេសចុច Subscribe និងដើម្បីទទួលបានវីដេអូថ្មីៗទាន់ពេលវេលាសូមកុំភ្លេចចុចសញ្ញាកណ្ដឹងឬយកពាក្យថា On អរគុណអ្នកទាំងអស់គ្នាជួបគ្នាម្ដងទៀតនៅវីដេអូក្រោយ